bà đã xong chùm điệp số nâng chụp niềm nón thiệt ấy mà cần channel bí kênh media bà đã thay bằng đá nhân nâng bằng hành bằng phone nằm pi bà ca thưa tay xa là bóng cho mùi nâng tu sạp bản iPhone XS Max đây nhưng mà cùng thể can ní cho mùi nâng ca tài lẽ châu tật ní thà ta với châu tật đại ọt bà chẳng sầm nạp này đã có pra tu sạp thâm ấy đây mình thọp đọt đố bà đây tham mình đọt đố chua chua kêu nó cứ ai thưa ca tay xa là bóng bản sầm nạp này đã có bà thọp chua chua tu sạp nó cứ so mình ta công sản bong pro than để pe để bong pon chua chua ai chỉ mùi nâng ca khôi ca bật chùm với như rư co rong đã chiêng đỏ đầu nó bàn thua ấy bong pon đã chỉ lụa xa nó bong tới ai châu tật bà để xa tu sạp nằm do mà tay nó cứ chia tu sạp thâm ấy rồi coi tu sạp pra đây mình thọp đó bà chua chua bàได้บางคนติงมาพระคือมันทรบชุดคือบางคนធ្វើការសាក់បងបានចឹងបាទនេះគឺជា website Arena ដែលឲ្យព័ត៌មានយើងគឺបាទទូរស័ព្ទ iPhone XS Max ហ្នឹងគឺកម្រិតផ្ទុករបស់វាបាទ IP68 បាទនេះ IP68 ដែលជំរឿដែលมันអាចចូលទឹកហ្នឹងគឺបាទ2ម៉ែត្រចុះក្រោមបាទហើយរយៈពេល30នាទីបាទអញ្ចឹងខ្ញុំសូមជាមួយនឹងការដាក់ចូលទឹកឲ្យបងប្អូនមើលបាទអញ្ចឹងអ្នកខ្លះគាត់អាចបាទយកទូរស័ព្ទដៃហ្នឹងគាត់ថតជាមួយនឹងការហាទឹកលេងជាវីដេអូឬក៏ជារូបថតក៏បានដែរបាទអញ្ចឹងដោយសារទូរស័ព្ទដៃបាទ iPhone XS Max នេះគឺអត់ចូលទឹកទេបាទឥឡូវនេះគឺជាទូរស័ព្ទដែលខ្ញុំធ្វើការសាក់លបងដើម្បីតម្លាក់ឲ្យបងប្អូនមើលបាទនេះគឺជាទឹកដែលខ្ញុំដាក់ហ្នឹងហើយខ្ញុំសូមតម្លាក់បាទសូមតម្លាក់ចូលបាទនេះគឺជាទឹកដែលយើងតម្លាក់ចូលហើយគឺថាបាទយើងអាចយកមកប្រើវិញបានធម្មតាដោយយើងប្រើជាមួយនឹងបាទទូរស័ព្ទ iPhone XS Max នេះបាទយើងដាក់ចូលមកបាទអត់មានបញ្ហាទេបាទនេះគឺជាការសាក់លបងជាមួយនឹងការតម្លាក់ចូលទឹកបាទដែលទូរស័ព្ទនេះគឺជាទូរស័ព្ទដែលមិនធ្លាប់ដោះដូរឬជួសជុលបាទអញ្ចឹងបើសិនជាទូរស័ព្ទបងប្អូនធ្លាប់ដោះដូរជួសជុលហើយគឺងាយបញ្ហាបាទសូមកុំតេស្តតាមខ្ញុំបាទអញ្ចឹងបាទការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងអំពីទូរស័ព្ទ iPhone XS បាទ Max ដែលការពារទឹកបានមែនបាទមានចំណុចណាលូខ្វះខាតសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយបាទ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូក្រោយៗទៅទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ Subscribe នោះបាទហើយសូមជួយ Share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតអំពី iPhone XS Max ដែលធានាជាមួយនឹងការបញ្ចូលទឹកមែនបាទឲ្យគាត់បានដឹងផងអរគុណសូមជម្រាបលាបងប្អូន